ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្ររាជរដ្ឋាភិបាលកម្ពុជាលេខ108អនក្របកអនុក្រឹត្យស្ដីពីការគ្រប់គ្រងអាជីវកម្មបញ្ចាំនិងប្រាតិភោគដោយអនុប្រធានសម្រាប់ជំពូកទី1បទបញ្ញត្តិទូទៅមាត្រា1អនុក្រឹត្យនេះមានគោលបំណងកំណត់វិធាននិងនីតិវិធីនៃការគ្រប់គ្រងនិងការត្រួតពិនិត្យអាជីវកម្មបញ្ចាំនិងប្រាតិភោគដោយអនុប្រធាននៅក្នុងព្រះរាជាណាចក្រកម្ពុជាសម្ដៅធានាឲ្យបាននូវប្រសិទ្ធភាពនិងតម្លាភាពនៃការគ្រប់គ្រងនិងការត្រួតពិនិត្យអាជីវកម្មបញ្ចាំនិងប្រាតិភោគដោយអនុប្រធានដើម្បីអភិវឌ្ឍវិស័យនេះប្រកបដោយចីរភាពសមត្ថភាពនៃផលប្រយោជន៍រវាងអ្នកដាក់បញ្ចាំឬអ្នកដាក់ប្រាតិភោគដោយអនុប្រធាននិងអ្នកទទួលបញ្ចាំនិងឬអ្នកទទួលប្រាតិភោគដោយអនុប្រធានប្រព័ន្ធផ្គត់ផ្គង់សាច់ប្រាក់ក្រៅប្រព័ន្ធធនាគារដោយស្របច្បាប់ការបង្ការនិងការទប់ស្កាត់ហានិភ័យនៅក្នុងវិស័យបញ្ចាំនិងប្រាតិភោគដោយអនុប្រធានមាត្រា2អនុក្រឹត្យនេះមានវិសាលភាពអនុវត្តលើរាល់សកម្មភាពពាក់ព័ន្ធនឹងអាជីវកម្មបញ្ចាំនិងប្រាតិភោគដោយអនុប្រធាននៅក្នុងព្រះរាជាណាចក្រកម្ពុជាមាត្រា3បច្ចេកសព្ទដែលប្រើប្រាស់នៅក្នុងអនុក្រឹត្យនេះត្រូវបានកំណត់ដូចខាងក្រោមអសហសំដៅដល់អាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារនសបសំដៅដល់និយត្តករអាជីវកម្មអចលនវត្ថុនិងបញ្ចាំនៃអាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារអាជ្ញាបណ្ដាសំដៅដល់អាជ្ញាបណ្ដាដែលចេញដោយនអបដើម្បីអនុញ្ញាតឲ្យក្រុមហ៊ុនឬសហគ្រាសណាមួយប្រកបអាជីវកម្មបញ្ចាំនិងឬប្រាតិភោគដោយអនុប្រធាននៅក្នុងព្រះរាជាណាចក្រកម្ពុជាមន្ទីរសំដៅដល់មន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរាជធានីខេត្តលិខិតអនុញ្ញាតអាជីវកម្មសំដៅដល់លិខិតអនុញ្ញាតដែលចេញដោយមន្ទីរដើម្បីអនុញ្ញាតឲ្យក្រុមហ៊ុនឬសហគ្រាសណាមួយប្រកបអាជីវកម្មបញ្ចាំនិងឬប្រាតិភោគដោយអនុប្រធានស្របតាមលក្ខខណ្ឌដូចមានកំណត់ក្នុងអនុក្រឹត្យនេះអាជីវកម្មសំដៅដល់អាជីវកម្មបញ្ចាំនិងឬអាជីវកម្មប្រាតិភោគដោយអនុប្រធានអាជីវកម្មបញ្ចាំសំដៅដល់សកម្មភាពពាណិជ្ជកម្មដែលអតិថិជនយកទ្រព្យទៅដាក់បញ្ចាំដើម្បីទទួលបានប្រាក់កម្ចីដោយសន្យាទូទាត់សងប្រាក់ដើមនិងការប្រាក់ទៅតាមកិច្ចសន្យាដែលបានកំណត់អាជីវកម្មប្រាតិភោគដោយអនុប្រធានសំដៅដល់សកម្មភាពពាណិជ្ជកម្មដែលអតិថិជនធ្វើអនុប្រធានសិទ្ធិលើចលនវត្ថុរបស់ខ្លួនជូនដល់អ្នកទទួលប្រាតិភោគដោយអនុប្រធានដើម្បីទទួលបានប្រាក់កម្ចីដោយសន្យាទូទាត់សងប្រាក់ដើមនិងការប្រាក់ទៅតាមកិច្ចសន្យាដែលបានកំណត់ក្រុមហ៊ុនឬសហគ្រាសសំដៅដល់អ្នកទទួលបញ្ចាំនិងឬអ្នកទទួលប្រាតិភោគដោយអនុប្រធានអ្នកទទួលបញ្ចាំសំដៅដល់នីតិបុគ្គលដែលទទួលបានអាជ្ញាបណ្ដាឬលិខិតអនុញ្ញាតអាជីវកម្មបញ្ចាំដោយនអបឬមន្ទីរអ្នកទទួលប្រាតិភោគដោយអនុប្រធានសំដៅដល់នីតិបុគ្គលដែលទទួលបានអាជ្ញាបណ្ដាឬលិខិតអនុញ្ញាតអាជីវកម្មប្រាតិភោគដោយអនុប្រធានដោយនអបឬមន្ទីរអ្នកដាក់បញ្ចាំសំដៅដល់បុគ្គលដែលយកទ្រព្យទៅដាក់បញ្ចាំជាមួយអ្នកទទួលបញ្ចាំដើម្បីទទួលបានប្រាក់កម្ចីអ្នកដាក់ប្រាតិភោគដោយអនុប្រធានសំដៅដល់បុគ្គលដែលយកទ្រព្យនៅទៅដាក់ប្រាតិភោគដោយអនុប្រធានជាមួយនឹងអ្នកទទួលប្រាតិភោគដោយអនុប្រធានដើម្បីទទួលបានប្រាក់កម្ចីអ្នកដាក់ទ្រព្យសំដៅដល់អ្នកដាក់បញ្ចាំឬអ្នកដាក់ប្រាតិភោគដោយអនុប្រធានទ្រព្យសំដៅដល់ទ្រព្យបញ្ចាំរួមមានចលនវត្ថុឬឯកសារបញ្ជាក់សិទ្ធិកាន់សម្បត្តិអចលនវត្ថុនិងឯកសារផ្សេងទៀតដែលជាកម្មវត្ថុយកមកដាក់បញ្ចាំនិងសំដៅដល់ទ្រព្យប្រាតិភោគដោយអនុប្រធានដែលមានចលនវត្ថុជាកម្មវត្ថុយកមកធ្វើប្រាតិភោគដោយអនុប្រធានលួសសំដៅដល់ការទទួលយកមកវិញនៃទ្រព្យក្រោយពីបានសងប្រាក់ដើមនិងការប្រាក់គ្រប់ចំនួនទៅតាមកិច្ចសន្យាដែលបានកំណត់ជូនក្រុមហ៊ុនឬសហគ្រាសកិច្ចសន្យាសំដៅដល់កិច្ចសន្យាបញ្ចាំឬប្រាតិភោគដោយអនុប្រធានដែលធ្វើឡើងរវាងអ្នកដាក់បញ្ចាំឬអ្នកដាក់ប្រាតិភោគដោយអនុប្រធាននិងអ្នកទទួលបញ្ចាំនិងឬអ្នកទទួលប្រាតិភោគដោយអនុប្រធាន